បាទមកដល់ថ្មីក្តៅក្តៅមួយគ្រឿងទៀតហើយអ៊ំពមីងណាបាទ CRV ឆ្នាំ99លេងភ្លើងបាទលេងអីហើយបាទចឹងអ៊ំពមីងចង់បានបាទ CRV ឆ្នាំ99ប្រភេទឡានដែលអត់ទាន់មានប្រវត្តិកាត់តឬមួយកពុកច្រេះប្រភេទឡានលេងឲ្យមកស្អាតកង់ថ្មីថ្មី4គ្រាប់ហើយការលេងតុបតែងជាមួយកឡោកកញ្ចក់ហើយឌីហ្គាខាងលើតទឹកភ្លៀងអ៊ីណុកឈរផ្ដេកដៃទាញទ្វារអ៊ីណុកឲ្យរួចរាល់ជាស្រេចអ៊ំភូមិញមកមើលជាក់ស្ដែងឆ្នាំ99អ៊ំភូមិញណាបាទបាទឡានសំណុំនៅកតុយត្រីនៅអីទាំងអស់អ៊ំភូមិញបាទកតុយត្រីក៏នៅអីក៏នៅដែរអ៊ំភូមិញណាបាទបាទឡានស្អាតឯកសារគ្រប់ម៉ាស៊ីនអេមប្រអប់លេខក៏រត់ស្រួលដែរប្រព័ន្ធភ្លើងអីនៅដំណើរការទាំងអស់តែម្ដងអ៊ំភូមិញបាទ ចឹងស្មាតបង្ហាញជូនពុកម៉ែបងប្អូនមួយជុំសិនហើយនឹងបង្ហាញពីផ្នែកប្លុកម៉ាស៊ីនមកមុនបាទសាច់ដែកនៅស្មើណាអង្គភូមិញបាទសាច់ដែកហើយទឹកថ្នាំវាភ្លឺរលោងតែម្ដងដូចអង្គភូមិញបានឃើញហ្នឹងបាទទឹកថ្នាំបាទហើយការលេងតុបតែងមកទំហឹងហើយឯកសារគ្រប់អង្គភូមិញណាបាទអត់មានឲ្យខ្វះទេរឿងឯកសារឆ្នាំ99ឈៀក2026គុលមញ៉ែតបាទមានសពគ្រប់និយាយរួមមានសពគ្រប់ចឹកស្មាតនឹងបង្ហាញជូនអង្គភូមិញបាទពីផ្នែកប្លុកម៉ាស៊ីនមកមុន បាទប្រិយមិត្តពុកម៉ែបងប្អូនម៉ាស៊ីនបាទនៅអេមណាស់អង្គភូមិញហើយបាទម៉ាស៊ីនឆេះស្ងាត់បាទម៉ាស៊ីននៅឆេះស្ងាត់អង្គភូមិញណាបាទដូចតែឃើញហ្នឹងបាទម៉ាស៊ីនកំពុងឆេះហើយបាទតែស្ងាត់ល្អណាស់អង្គភូមិញហើយ ABS ឲ្យជន់សឹបសឹបបាទឡាននេះយើងយកមកសម្រួលបន្តិចបន្តួចទេព្រោះម្ចាស់ប្រើថែអញ្ចឹងមិនសូវប្រឡាក់ដីសម្រួលតិចតួចអង្គភូមិញណាបាទគល់បោវិញនៅមកស្អាតបាទសាច់ដែកក្លុកលៀតគឺនៅអេមសាច់ដបូលដូចគ្នាបាទ បាទអញ្ចឹងជួបជាមួយនឹងខ្ញុំបាទផ្នែកក្នុងមកទៀតជាមួយផ្នែកខាងក្នុងជាងទ្វារពុកម៉ែបងប្អូនបាទជាងទ្វារស្បែកនៅភ្លឹងបងបងបាទជាន់ជាងនៅស្អាតសាច់ដែកក្លុកលៀតគឺនៅមួយខ្ចីសាច់ដែកបាទអានេះផ្នែកខាងតកង់ពុកម៉ែបងប្អូនបាទសាច់ដែកគឺនៅភ្លីនៅអឺសាច់ដែកធ្នឹមប្រឈរនៅអីគឺនៅស៊ីនបាទនៅតែមនៅកោតនៅទាំងអស់បាទស្រោមពូកបាទប្រភេទឡានមកទឹកស្រោមពូកអត់ទាន់មានរហែករយែរយ៉ៃឬមួយក៏ដាច់ធ្នេដាច់អីទេនៅស្អាតណាស់អង្គភូមិញណាបាទបាទហើយដៃកោតយើងលេងស្រោមដៃហើយបាទជាមួយតាប្លូអីគឺនៅភ្លឹងបាទតាប្លូគឺនៅមកស្អាតបងប្អូនបាទទ្វារខាងក្រៅដូចគ្នាបាទទ្វារខាងក្រៅដូចគ្នាបងប្អូនណាបាទជាងទ្វារនៅស្អាតល្អណាស់បងបងអង្គភូមិញបាទសាច់ដែកភ្លីស៊ីនសាច់តាគៀកស៊ីនបាទសាច់តាគៀកសាច់អីហ្នឹងភ្លីវានៅស៊ីនទាំងអស់អង្គភូមិញបាទភ្លឹងបាទហើយពូកខាងក្រៅដូចគ្នាអង្គភូមិញណាបាទបាទឡាននេះអង្គភូមិញមកមើលផ្ទាល់ស្អាតជាងនៅជាងឃើញក្នុងការ live ព្រោះអីក្នុងការ live នេះគឺនៅក្នុងឃ្លាំងអញ្ចឹងវារៀងអឺល្ងិតតិចបាទអញ្ចឹងអង្គភូមិញមកមើលផ្ទាល់ស្អាតជាងបាទឡាននេះបាទបាទហើយផ្នែកខាងក្រៅដូចគ្នាបងប្អូនណាបាទជាមួយនឹងផ្នែកខាងក្រោយប្រិយមិត្តអង្គភូមិញជាមួយនឹងជន់ជាងទ្វារខាងក្រោយបាទនៅភ្លឹងបងបងបាទហើយសាច់ដែកស្អាតសាច់ដែកវាបាទបាទក្លុកលៀតស្ប្រេះខាងក្រោយជាទ្វារនៅស៊ីនបាទជាមួយជ័រស្ប្រេះស្អាតបាទអត់ទាន់បាក់បែកទេជ័រស្ប្រេះអង្គភូមិញឃើញហើយបាទសាច់ដែកភ្លីវានៅស៊ីននឹងអស់អង្គភូមិញបាទភ្លីស៊ីនបាទបាទសាច់ដែកនៅស្អាតណាស់អង្គភូមិញបាទអត់ទាន់មានប៉ះពៀពុកច្រេះទេបងប្អូនបាទមកមើលជាក់ស្ដែងមកអង្គភូមិញជាមួយជាងទ្វារ4គ្រាប់គឺនៅទទួលយកបានអង្គភូមិញដូចឃើញហ្នឹងបាទនៅស្អាតបាទសាច់ដែកជាងអីគឺនៅអែមប្លុកលៀតសាច់តាគៀកគឺនៅសនំស៊ីននឹងអស់អង្គភូមិញឃើញហើយបាទបាទភ្លីអីនៅភ្លឹងបងប្អូនណាបាទភ្លីបាទនៅបោះវានៅស្មើល្អណាស់ភ្លីអមអមណាបាទសាច់ដែកបាទជាមួយនឹងទ្វារខាងស្ដាំនេះដូចគ្នាអង្គភូមិញណាបាទអត់ទាស់ទៅទេជាមួយជាងស្បែកជាមួយនឹងជ័រជាមួយនឹងអឺសាច់ដែកទ្វារគឺនៅមួយខ្ចីបាទនៅសពសំណុំវាអង្គភូមិញណាបាទបាទក្លុកលៀតអេមណាអង្គភូមិញហើយបាទភ្លីភ្លឹងភ្លីបាទភ្លីវានៅសំណុំបាទអត់ទាន់មានវាចវចអីទេបាទបាទសាច់ដែកស៊ីនអង្គភូមិញបាទពុកអីខាងឆ្វេងស្ដាំដូចគ្នាតាប្លូដូចគ្នាដែរបាទពងសុវត្ថិភាពអីនៅដំណើរការទាំងអស់អញ្ចឹងខ្ញុំបាទមានតែប៉ុណ្្នឹងទេដែលបង្ហាញជូនពុកម៉ែបងប្រុសបងស្រីយកទៅប្រើប្រភេទឡានស្អាតលេងតុបតែងឲ្យមួយសេតបាទចង់បានមកមើលដល់កន្លែងទីតាំងក៏បានឬមួយក៏chat ចូល page chat ចូល Telegram ខ្ញុំបាទ3ខ្សែខាងក្រោមបានមាន12មាន Smart 15 97 071អង្គភូមិញណាបាទគ្រប់ជម្រាបលាបងបង។